ងគ្រប់ជំនឿសួរទរទេសនិកជនជាទីគ្រប់និងជាទីមេត្រីខណៈនេះក្រុមការងារព័ត៌មានចុងសប្តាហ៍របស់ទូរទស្សន៍អាស៊ីអាគ្នេយ៍យើងបានមកដល់ខេត្តកំពតលោកអ្នកដឹងហើយថាខេត្តកំពតគឺជាខេត្តមួយដែលមានអំណោយផលពីធម្មជាតិនៅជិតមាត់សមុទ្រនិងសម្បូរទៅដោយភ្នំជាពិសេសនោះគឺមាននៅរមណីយដ្ឋានទេសចរជាច្រើនដូចជារមណីយដ្ឋានបូកគោនិងរមណីយដ្ឋានផ្សេងៗទៀតហើយអ្វីដែលកាន់តែប្លែកជាងនេះទៅទៀតនោះគឺនៅខេត្តកំពតគឺកំពុងតែមានរមណីយដ្ឋានថ្មីមួយទៀតដែលជាលក្ខណៈទេសចរបែបធម្មជាតិតែម្ដងហើយរមណីយដ្ឋានមួយនោះគឺស្ថិតនៅក្នុងការអភិវឌ្ឍនៅឡើយហើយរមណីយដ្ឋានត្រូវបានគេស្គាល់ថាជារមណីយដ្ឋានទេសចរធម្មជាតិកោះតាដាដោយសារតែមានទឹកជ្រោះដ៏ខ្ពស់ធ្លាក់មកពីលើកំពូលភ្នំដែលមានកម្ពស់ប្រមាណជា30ម៉ែត្រហើយចង់ដឹងថាតើទេសភាពនៅក្នុងតំបន់ដែលស្ថិតនៅក្នុងការអភិវឌ្ឍនេះមានលក្ខណៈយ៉ាងណានោះសូមទស្សនាជាមួយនាងខ្ញុំដូចតទៅពេលដែលយើងធ្វើដំណើរពីទីរួមខេត្តកំពតឆ្ពោះទៅកាន់រមណីយដ្ឋានទឹកឈូនៅតាមដងផ្លូវលំតូចល្មមដែលមានព្រៃព្រឹក្សាដុះអមសងខាងផ្លូវផ្ដល់ម្លប់ត្រជាក់ត្រឈឹងត្រឈៃមុននឹងធ្វើដំណើរទៅដល់រមណីយដ្ឋានទឹកឈូយើងក្រឡេកមើលខាងឆ្វេងដៃនឹងឃើញមានរមណីយដ្ឋានសួនសត្វនិងសួនដំណាំរបស់អាយ៉ាដាំញឹមវណ្ដាសម្រាប់បន្តិចបំបត្តិភាពនៃហត់និងដើម្បីកយគុណទេសភាពសួនដំណាំនិងសួនសត្វរួចយើងបន្តដំណើរទៅរមណីយដ្ឋានទេសចរទឹកឈូទៅដល់ស្ពានដែកមួយចិត្តវិរិយអកិសនីទស្សនិកជនអាចក្រឡេកទៅមើលខាងឆ្វេងដៃនឹងឃើញស្លាកសញ្ញាដ៏ធំមួយឈ្មោះថារមណីយដ្ឋានទេសចរធម្មជាតិកោះតាដាបាត់ឆ្វេងទៅតាមច្រកនេះប្រមាណជា 2,700 ម៉ែត្រទីនេះហើយជាឋានសួគ៌ទេសចរនៅកណ្ដាលជ្រោះជ្រលងភ្នំដែលហ៊ុំព័ទ្ធទៅដោយភ្នំនៅខាងឆ្វេងដៃនិងនៅខាងស្ដាំដៃជាជួរភ្នំបូកគោនៅខាងមុខជាភ្នំទទឹងនិងនៅខាងក្រោយភ្នំយើងវិញជាភ្នំកំចាយបច្ចុប្បន្នរមណីយដ្ឋានដែលទើបតែរកឃើញថ្មីនេះកំពុងស្ថិតក្នុងការអភិវឌ្ឍដែលកែច្នៃពីតំបន់ដែលមនុស្សម្នាមិនអាចធ្វើដំណើរទៅដល់ឲ្យក្លាយជាតំបន់ទេសចរដែលមនុស្សម្នាអាចទៅដល់ប្រកបដោយផាសុកភាពហើយនៅថ្ងៃអនាគតដ៏ឆាប់ៗនេះនឹងមានកន្លែងស្នាក់នៅអាហារដ្ឋានកន្លែងជិះទូកកំសាន្តស៊ុយត្រីនិងកន្លែងកំសាន្តនានាដ៏ល្អប្រណិតដែលមនុស្សស្មានដល់អ្វីដែលពិសេសវិសាលជាងនេះទៀតនោះតំបន់នេះមានទឹកធ្លាក់ដ៏ស្រស់ស្អាតដែលធ្លាក់ពីលើកំពូលភ្នំកំពស់29ម៉ែត្រនិងបាចត្រសាចទៅលើផ្ទាំងថ្មរៀបស្មើដ៏ធំប្រៀបដូចជាកាត់តម្រឹមនិងបានហូរកាត់ជម្រាលចម្ងាយប្រមាណជា440ម៉ែត្ររហូតដល់កោះតាដាតំបន់នេះឲ្យឈ្មោះថាទឹកជ្រោះតាដាសច្ចាំងលោកអ្នកប្រកាសជាឆ្ងល់ថាហេតុអ្វីបានជាតំបន់នេះភាគច្រើនប្រើឈ្មោះថាតាដាពាក្យថាតាដាបើជាភាសាជប៉ុនប្រែថាមនុស្សធម៌ហើយតំបន់នេះអាយ៉ាដាំញឹមវណ្ដាជាអ្នករកឃើញមុនគេទើបភ្ជាប់ឈ្មោះរបស់អាយ៉ាដាំធ្វើជាអតសញ្ញាណចាឃើញថាតំបន់នេះស្ថិតនៅក្នុងការអភិវឌ្ឍចង់ដឹងថាដំណើរការនៃការអភិវឌ្ឍនៅតំបន់នេះយ៉ាងណានោះសូមជួបការសម្ភាសជាមួយនឹងអាយ៉ាដាំញឹមវណ្ដាដូចតទៅអាយ៉ាដាំញឹមវណ្ដាមានប្រសាសន៍ថាកាលពីមុនតំបន់នេះជាជ្រលងភ្នំមិនមានផ្លូវធ្វើដំណើរចេញចូលនោះទេហើយមានព្រៃត្រឹបក្រាស់ក្រាស់ដុះពីលើផ្ទាំងថ្មជ
ាពិសេសកន្លែងទឹកធ្លាក់គឺយើងមិនអាចមើលឃើញសោភ័ណភាពនៅក្នុងតំបន់នេះនោះទេតែបន្ទាប់ពីការអភិវឌ្ឍរយៈពេល3ឆ្នាំទើបយើងអាចមើលឃើញទេសភាពដ៏ស្រស់ស្អាតដូចបច្ចុប្បន្ននេះហើយខ្ញុំគិតថាខាងមុខខិតខំឲ្យកន្លែងនេះទៅជាទេសចរធម្មជាតិមួយដោយធ្វើការកែច្នៃធម្មជាតិឲ្យទៅជាការអភិវឌ្ឍហើយយើងបានឃើញហើយថាទឹកធ្លាក់ថ្មតដាសេចាំងមិញនេះជាពាក្យមួយទៅនឹងដាក់នេះជាងទឹកនេះយើងឃើញថាមានលក្ខណៈល្អដែលខ្ញុំបានគិតថាក្រុមពីកើតទៅលិចពីលិចទៅកើតគឺ2ភាគ3គឺនៅចន្លោះភ្នំ1ភាគ3មានតែច្រកចូលខាងលិចខាងកើតហ្នឹងទេហើយមើលទៅលិចបន្តិចទៅគឺបូកគោហើយទឹកនេះមកពីបូកគោច្រកទី1រូងច័ន្ទច្រកទី2គឺថ្មតដាតាចាំងអាយដាមញឹមបណ្ដាបញ្ជាក់ថាការអភិវឌ្ឍរយៈពេល3ឆ្នាំមកនេះចំណាយថវិកាអស់$500,000ហើយបើតាមគម្រោងដើម្បីអភិវឌ្ឍតំបន់នេះបានត្រូវការថវិកាចំនួន$600,000បន្ថែមទៀតអាយដាមបន្ថែមថាការអភិវឌ្ឍក្នុងតំបន់នេះគឺមិនងាយស្រួលនោះទេដោយសារវាស្ថិតនៅក្នុងជ្រោះជ្រលងភ្នំសុំខ្លួនខ្ញុំពេញត្រង់លើនេះគឺមកដល់ពេលនេះបានចំណាយដើមទុនក៏អស់ច្រើនដែរពិបាកណាស់ចិត្តភ្នំធ្វើផ្លូវជីកកូនភ្នំធ្វើអាងទឹកហើយទប់ទនុបដែលជាទឹកធ្លាក់ពីបូកគូមកឲ្យជាប់ទេសភាពនៅក្នុងតំបន់នេះស្រស់បំព្រងស្ទើរតែគ្រប់រដូវដោយសារមានអំណោយផលពីធម្មជាតិមានទឹកជ្រោះហូរចេញពីក្នុងថ្មភ្នំនិងអាកាសធាតុត្រជាក់មានភ្លៀងធ្លាក់ញឹកញាប់អ្នកនាងសូហ្វីយ៉ាជនជាតិបែលហ្សិកដែលបានមកទស្សនានៅរមណីយដ្ឋាននេះមានប្រសាសន៍ថាបើទោះបីជាគាត់ត្រូវធ្វើដំណើរឆ្ងាយផ្លូវលំបាករអិលដោយសារភ្លៀងក្តីតែគាត់មានភាពសប្បាយរីករាយបន្ទាប់ពីបានឃើញទេសភាពនិងទឹកជ្រោះដ៏ស្រស់ស្អាតនេះទីរមណីយដ្ឋានអូ You are looking for a beautiful nature.មានប្រជាជននៅកន្លែងដែលខ្ញុំស្នាក់នៅនឹងគាត់បានប្រាប់ខ្ញុំថានៅទីនេះមានទឹកជ្រោះស្អាតទើបខ្ញុំសម្រេចចិត្តថានាំគ្នាមកលេងនៅទីនេះតែពេលដែលខ្ញុំមកដល់វាពិតជាស្អាតណាស់ហើយហាក់ដូចជាធ្វើឲ្យខ្ញុំបាត់អស់នៅការនឿយហត់ទាំងឡាយទៅថ្ងៃអនាគតខ្ញុំគិតថាប្រសិនបើតំបន់នេះមានការអភិវឌ្ឍคล้ายទៅជាតំបន់ទេសចរបែបធម្មជាតិមានអាហារដ្ឋានមានកន្លែងស្នាក់នៅទៀតនោះខ្ញុំគិតថាតំបន់នេះនឹងក្លាយជាតំបន់ទេសចរដ៏មានភាពទាក់ទាញពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិជាជាមិនខានក្រៅពីទឹកជ្រោះដ៏ស្រស់ស្អាតយើងឃើញមានប្រព័ន្ធធារាសាស្ត្រទំហំ1គីឡូដីសម្រាប់ស្តុកទឹកជ្រោះដែលធ្លាក់ពីលើភ្នំអាយដាមញឹមបណ្ដាបញ្ជាក់ថាមូលហេតុដែលសាងសង់ទ្វារទឹកនិងអាងស្តុកទឹកនេះដើម្បីរក្សាទឹកទុកគ្រប់គ្រងដល់ប្រជាពលរដ្ឋក្នុងការដាំដុះដំណាំនៅរដូវប្រាំងពេលខ្វះទឹកជាជាងទុកទឹកឲ្យហូរចោលទៅក្នុងសមុទ្រខ្ញុំបានសិក្សាស្រាវជ្រាវឃើញថាតំបន់នេះជាតំបន់ទេសចរទៀត
ពីពុជាឡងភ្នំនេះតាំងពីស្វៀនចាស់ក្បែរវារីកេសនីរបស់ចិនបជាមិត្តបានជួយរហូតតាមនេះទៅដល់ភ្នំទតឹងនេះជាចលងភ្នំរាប់រយឆ្នាំហើយតែហូរមានជម្រៅ5-6ម៉ែត្រប៉ុន្តែខ្ញុំបានគិតថាបើយើងទប់តំបន់នេះឲ្យទៅជាកង់ជាកង់យើងអាចតែគ្រប់គ្រងទឹកផ្ទុកទឹកបានសន្សំចាយទឹកជានយោបាយទឹកមួយយើងបចាលទឹកនេះឬក៏យើងប្រើប្រាស់ទឹកនេះទៅដាំដំណាំនៅទឹកឈូឬនៅខេត្តកំពតជាដើមលោកអ្នកប្រកាសជាស្គាល់ហាក់ថាអាយដាមញឹមវណ្ដាជាអ្នកណាអាយដាមញឹមវណ្ដាជាអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមានស្រុកកំណត់នៅខេត្តព្រៃវែងនិងមានវ័យ73ឆ្នាំបើទោះបីជាស្ថិតក្នុងវ័យចំណាស់និងមានការងារមមាញឹកយ៉ាងនេះក្តីតែអាយដាមមានមហិច្ឆតាធំចង់បន្សល់ទុកស្នាដៃជាប្រវត្តិសាស្ត្រដល់កូនចៅជំនាន់ក្រោយអាយដាមញឹមវណ្ដាមានប្រសាសន៍ថាក្តីប្រាថ្នារបស់គាត់ចង់ឲ្យតំបន់នេះក្លាយជាទីក្រុងធម្មជាតិតូចមួយនៅក្នុងជ្រោះជ្រលងភ្នំដោយមានប្រព័ន្ធធារាសាស្ត្រអគ្គិសនីផ្លូវគមនាគមន៍ភោជនីយដ្ឋាននិងមានទីផ្សារភូមិមួយផលិតផលមួយនៅចំកណ្ដាលក្រុងនេះក្រៅពីរមណីយដ្ឋានទេសចរធម្មជាតិកោះតាដាខ្ញុំចង់ប្រើពាក្យមួយទៀតថាទៅជាកូនក្រុងតូចមួយរបស់ស្រុកទឹកឈូខេត្តកំពតបើលើដី50ហិកតាទេមិនច្រើនទេប៉ិនបើយើងកែច្នៃអានោះឲ្យទៅជាព្រំព្រៀតទៅដោយការអភិវឌ្ឍប្រហែលជាល្អដែរហើយខ្ញុំបើខ្ញុំនៅមានសុខភាពអញ្ចឹងខ្ញុំធ្វើឲ្យបានចតុរទស្សនិកជនជាទីក្រុងរមណីយដ្ឋានទេសចរធម្មជាតិកោះតាដានេះកំពុងស្ថិតនៅក្នុងការអភិវឌ្ឍនៅឡើយហើយក្រុមការងារចុងសប្តាហ៍របស់ទូរទស្សន៍អាស៊ីគ្នានឹងតាមដាននៅសកម្មភាពអភិវឌ្ឍនេះទៅតាមដំណាក់កាលនីមួយៗដើម្បីផ្តិតយករូបភាពមកផ្សាយជូនទូរទស្សនិកជនទស្សនានៅវគ្គក្រោយជាបន្តបន្តទៀតនាងខ្ញុំផលស្រីលក្ខធ្វើសេចក្តីរាយការណ៍ពីរមណីយដ្ឋានទេសចរធម្មជាតិកោះតាដាខេត្តកំពតពន្យល់សពផងបើចៅជពូជីវិតមកដល់ធម្មជាតិភ្នំអូតាត្រាច្រៀងហៅឈ្មោះនេះ